អូយអានេះស្អាតណាស់ គិតថាយកនេះស្អាតជាង ពណ៌ហ្នឹងគឺ blue sky តែនេះក៏ស្អាតដែរតែលក្ខណៈថាមើលទៅ ហ្នឹងទៅមកអឺថ្ងៃនេះយើងមានកម្មវិធីយ៉ាងណាដែរណានៅឈើយើងហ៎អូ មែនតា ភ្លេច អូផ្លេចនឹង14កុម្ភៈអូ យ៉ាង យ៉ាអូទៅ ចាំនោះចាំមកអត់នេះនេះអាកដាលអូយើងដល់ថ្ងៃទី14ហើយតោះយើងទៅកម្មវិធីយុវជនជំនាន់តោះ តោះយើង តោះ អូនណាចង់មើលរឿងអីគេមើលម៉ោងប៉ុន្មានម៉ោងប៉ុន្មានអូកម្មវិធីយុវជនថ្ងៃ14កុម្ភៈតោះ តែយើងជឿរួមហ្មងណា តោះយេជួបគ្នាថ្ងៃទី14កុម្ភៈនៅវេលាម៉ោង5:30នាទីនៅក្រុមជំនុំជីវិតថ្មីស្ទឹងមានជ័យយេ។